សួរពុកម៉ែបងប្អូនជាកសិករនេះអឺអីឃ្លាំងពោធិ៍សាត់ឃ្លាំងអេងហុកណាឃ្លាំងខាងហៀអេងហុកសូមគាត់ចូលមកបន្តិចដោយសារនៅនេះតលាយបងប្អូនឥឡូវនេះធ្លាប់ថតរដងមានហើយត្រាក់ទ័រសន្ជុកខ្វាញ់ខ្វាត់ប៉ុន្តែឥឡូវគេរៀបស្អាតដោយសារអើយទើបតែទើបតែមានកម្មវិធីហើយអញ្ចឹងគេរៀបបានស្អាតល្អណាគេរៀបបានស្អាតល្អអញ្ចឹងឥឡូវអីវ៉ាន់មានច្រើនបងប្អូនបើខនៅមុខវាវាច្រើនទៀតប៉ុន្តែសារនៅមុខវាគៀកខ្នល់ពេក ស្ដាប់អត់សូវបានអញ្ចឹងបាននេះហើយម៉ាស៊ីនច្រូតអាចិត្តបូមអំ62ខ្សែ120នៅមុខក៏ច្រើនដែរអញ្ចឹងខ្ញុំមកនេះវិញនេះហើយរៀងស្ងាត់នេះរៀបត្រាក់ទ័រមកភ្លឹងហ្នឹងបងប្អូនអញ្ចឹងហើយបើសិនជាករណីបងប្អូនចង់បានត្រាក់ទ័រឬម៉ាស៊ីនច្រូតអាចទៅមកបានខាងរំលោះយើងខ្ញុំហើយទទួលពិភាក្សាយោបល់បើបងប្អូនចង់បានណាហើយដូចបងប្អូនដឹងហើយថាខ្ញុំជាបុគ្គលិកផ្នែករំលោះរបស់ក្រុមហ៊ុនគូបតាបរំលោះកម្ពុជាហៅកាត់ថា KLC ចូលរួមមុនចាប់ពី30%ណាចាប់ពី30%ឡើងទៅចាប់ពី30%ឡើងទៅហើយការប្រាក់យើងអាចចរចាគ្នាបានក៏ប៉ុន្តែហើយលក្ខខណ្ឌរបស់គេវាមានន័យថាចន្លោះពី0.65ដល់1.3 0.65ដល់1.3វាអាស្រ័យទៅលើហើយការបង់ដើមមុនតិចឬក៏ច្រើនដូចថាបងប្អូន30%ផ្សេងទៅបងប្អូនបង់ដល់40%ក៏ផ្សេងបើបងប្អូនបង់ដល់50%អឺក៏ផ្សេងទៀតអើបើបងប្អូនបង់ឲ្យជ្រើសរើសកម្មវិធីបង់ដើមមួយខែម្ដងគិតផ្សេង3ខែម្ដងគិតផ្សេង6ខែម្ដងគិតផ្សេងទៀតណាវាផ្សេងគ្នាជាងទៀតណាអបើសិនជាបងប្អូនយកអាហ្វ្រីកាប្រាក់ គិតផ្សេងបើសិនជាបងប្អូនយកអាអត់ free ការប្រាក់គេគិតការប្រាក់ឲ្យបងប្អូនថោកទៀតទៅអញ្ចឹងវាចរចាគ្នាតាមជាក់ស្ដែងអ្វីដែលបងប្អូនមានហើយអ្វីដែលក្រុមហ៊ុនមានចរចាគ្នាណាបញ្ជាក់យើងបងមុនចាប់ពី30%ឡើងទៅហើយអ្នកចូលរួមមានប្តីមានប្រពន្ធមានអ្នកធានាអញ្ចឹងមានមនុស្ស3នាក់ជាកសិករពិតប្រាកដជាកសិករពិតប្រាកដខ្ញុំសំដៅលើនេះមានន័យថាបងប្អូនអ្នកប្រើត្រាក់ទ័រម៉ាស៊ីនចុងនេះត្រូវតែមានស្រែមានចកាបើបងប្អូនអត់មានស្រែអត់មានចកាទេមកដាក់ពាក្យរំលោះពិបាកបន្តិចហើយ ពិបាកតិចមិនមែនថាយើងមិនបានទេបើខោវាពិបាកពិបាកគេមិនទុកចិត្តបងប្អូនទេខ្លាចបងប្អូនយកទៅលក់របស់គេអញ្ចឹងណាហើយបងប្អូនដឹងថាការរំលោះគេឲ្យគ្រឿងចាក់បងប្អូនទៅប្រើប៉ុន្តែសបិតពុនសបិតអីគេអត់ឲ្យទៅទេអញ្ចឹងបងប្អូនអត់មានសិទ្ធិលក់ដូរគេមុនបានទេទី1ទី2គេបារម្ភថាយើងជាមិនមែនជាកសិករពិតប្រាកដអញ្ចឹងយើងយកទៅខ្លាចយកទៅទុករបស់គេចោលយកទៅមិនបានទៅចេញទៅធ្វើការរកស៊ីអីវាពិបាកក្នុងការបង់ត្រឡប់មកវិញណាអញ្ចឹងបើសិនជាបងប្អូនកសិករគឺគាត់ដឹងណា មុនគាត់យកប្រើគាត់គិតគូរវែងឆ្ងាយមកគាត់ដែរគេថាបើយកមកគេមកយកមកយកទៅប្រើនៅណាយកមកធ្វើអីបាក់ចំណូលមិនមិនមិនចឹងទៅណោះអាហ្នឹងរឿងផ្សេងណាប៉ុន្តែមិនមែនមិនមែនន័យថាបងប្អូនមិនមែនជាកសិករមិនមែនមានលទ្ធភាពមិនមិនមែនគ្មានលទ្ធភាពបងទេមានបើគ្រាន់តែពួកយើងផ្ដោតលើកសិកម្មអញ្ចឹងចង់បានតែអ្នកកសិកម្មហើយទៅយើងស្រួលទៅចែកគ្នាបើគ្មានបើមិនមែនជាអ្នកកសិកម្មពិបាកគ្នាបន្តិចពិបាកគ្នាត្រង់ថា បើសិនជាបងប្អូនអ្នករស់ស៊ីឬក៏បងប្អូនអ្នកធ្វើការពេលដែលយើងសួរនាំតទៅនឹងប្រាក់ចំណូលចំណាយបងប្អូនអាចគិតថាយើងសួរនាំច្រើនអញ្ចឹងទៅបើកសិកម្មយើងស្រួលទេស្រែចកាអីគាត់មានប្លង់មានអីគាត់បង្ហាញគេអ្នកចុះរៀបចំឯកសារព្រឹបព្រឹបព្រឹបទៅហ្នឹងវាលឿនណាវាអត់ចាំបាច់ដេញដោលច្រើនទេមានន័យថាអ្វីដែលគាត់មានវានៅមុខយើងនឹងតែម្ដងណាអរគុណបងប្អូនខ្ញុំខ្ញុំមានតែប៉ុណ្្នឹងដូចជាមិនមានអីអីថ្មីទេព្រោះ promotion យើងវានៅដដែលដដែល អញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ចង់សាកសួរព័ត៌មានបន្ថែមអាចចាក់ទៅមកលេខទូរស័ព្ទខាងលើក៏បាន comment សួរបានតាមណាក៏បានដែរបងប្អូនចង់ជួបខ្ញុំទៅជែកតាមទូរស័ព្ទផ្ទាល់ដើម្បីបញ្យល់លម្អិតថាធ្វើម៉េចដើម្បីឲ្យប្រើប្រាស់ម៉ាស៊ីនឬក៏ត្រាក់ទ័ររំលោះនេះបានមានលក្ខខណ្ឌអីខ្លះបងប្អូនអាចអើយ call មកបានណា call មកបានគ្រប់ពេលវេលាម៉ោងធ្វើការ call មកបានគ្រប់ពេលមិនថាយប់មិនថាថ្ងៃទេប៉ុន្តែខ្ញុំលើកមិនលើករឿងរបស់ខ្ញុំអញ្ចឹងណា អរគុណណាស់និយាយលេងទេប៉ុន្តែក៏បងប្អូនភ្ញាក់ឲ្យ call មកយប់ពេកក៏ខ្ញុំអត់លើកកើតដែរណោះសម្រាប់ call មកព្រឹកពេកអត់ទាន់ភ្ញាក់ call មកសៅរ៍អាទិត្យអត់ធ្វើការជួនអីទុកទូរស័ព្ទចោលណោះអញ្ចឹងភាគច្រើនច័ន្ទសុក្រច័ន្ទសុក្រពីម៉ោង8ដល់ម៉ោង5រសៀលបងប្អូនណាច័ន្ទសុក្រពីម៉ោង8ដល់ម៉ោង5រសៀលអាចតឹងមកបានណាយើងរាល់ថ្ងៃធ្វើការ អរគុណបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកបានអរគុណសុខសប្បាយ។